បាទសូមជម្រាបសួរនិងសួស្តីដល់បងប្អូនដែលកំពុងតែតាមដានទស្សនានៅវីដេអូរបស់ខ្ញុំបាទនៅក្នុងវីដេអូនេះគឺខ្ញុំសូមលើកយកនៅកម្មវិធីរបស់ខ្មែរយើងមួយដែលមានឈ្មោះថា BHT Store អញ្ចឹងកម្មវិធីនេះគឺខ្ញុំបានធ្វើបង្ហាញជូនដល់បងប្អូនម្ដងរួចហើយបាទកាលពីវីដេអូមុនណាប៉ុន្តែខ្ញុំធ្វើវីដេអូនេះម្ដងទៀតព្រោះថាក្រុមហ៊ុនបានធ្វើការអាប់ដេតនៅចំណុចខ្លះដែលវីដេអូមុនគឺមិនបាននិយាយជូនបងប្អូនអញ្ចឹងខ្ញុំនឹងធ្វើការបញ្យល់លម្អិតបន្ថែមទៀតពាក់ព័ន្ធទៅនឹងការរកលុយជាមួយនឹងកម្មវិធីហ្នឹងហើយនឹងចំណុចខ្លះដែលក្រុមហ៊ុនបានធ្វើការអាប់ដេតមកបង្ហាញជូនដល់បងប្អូនដើម្បីឲ្យបងប្អូនធ្វើការសិក្សាស្វែងយល់ពីការរកលុយជាមួយនឹងកម្មវិធីហ្នឹងហើយនឹងការទិញទំនិញមួយចំនួនអូខេអញ្ចឹងបងប្អូនដែលចង់រកលុយតាមអនឡាញបាទបងប្អូនអាចសិក្សាស្វែងយល់ជាមួយនឹងវីដេអូរបស់ខ្ញុំហ្នឹងទៅបាទដើម្បីឲ្យដឹងថាតើការរកលុយជាមួយនឹងកម្មវិធីហ្នឹងយ៉ាងម៉េចអញ្ចឹងការរកលុយជាមួយនឹងប្រភេទកម្មវិធី BHT Store នេះគឺពាក់ព័ន្ធតែទៅនឹងការណែនាំមិត្តតែប៉ុណ្ណោះហើយការណែនាំមិត្តនេះគឺបងប្អូនទទួលបានម្នាក់រហូតដល់ទៅ 1000 រៀលបាទគឺច្រើនបាទច្រើនពីជាងកម្មវិធីផ្សេងៗទៅទៀតបាទច្រើនជាងកម្មវិធីផ្សេងហើយវាអត់មានមុខងារផ្សេងទេដែលយើងអាចរកលុយបានគឺមានតែមុខងារណែនាំមិត្តតែប៉ុណ្ណោះព្រោះថាstore ឬក៏ហាងរបស់គេហ្នឹងគឺចង់ឲ្យមានគេស្គាល់ច្រើនបាទមានគេស្គាល់ច្រើនអញ្ចឹងហើយចង់ឲ្យបងប្អូនធ្វើការណែនាំតគ្នាអញ្ចឹងណាបាទហើយបងប្អូនអាចដកចំនួនទឹកប្រាក់បាទ$10ឡើងទៅគឺបងប្អូនអាចដកបានហើយបាទជាមួយនឹងកម្មវិធីហ្នឹងណាអញ្ចឹងបងប្អូនដែលចង់រកលុយពិតប្រាកដជាមួយនឹងកម្មវិធីហ្នឹងបងប្អូនអាចសិក្សាស្វែងយល់ជាមួយនឹងខ្ញុំទាំងអស់គ្នាទៅហើយបងប្អូនអាចធ្វើការសម្រេចចិត្តថាតើបងប្អូនចង់រកឬក៏អត់អាហ្នឹងគឺជាការសម្រេចចិត្តរបស់បងប្អូនអញ្ចឹងណាអូខេអញ្ចឹងការរកលុយជាមួយនឹងកម្មវិធីនេះគឺពាក់ព័ន្ធទៅនឹង link ទេអញ្ចឹង link គឺខ្ញុំដាក់នៅខាងក្រោមវីដេអូបាទរបស់ខ្ញុំដើម្បីឲ្យបងប្អូនអាចចុចលើ link ចុះឈ្មោះរកលុយជាមួយនឹងកម្មវិធីមួយនេះបាទអញ្ចឹងនៅពេលដែលបងប្អូនចុចទៅលើកម្មវិធីហ្នឹងសុំទោសបាទចុចនៅលើ link ហ្នឹងណាឥឡូវខ្ញុំបង្ហាញបងប្អូនតិចចុះបាទគឺនេះ link ឧទាហរណ៍ថាជា link ណែនាំរបស់ខ្ញុំបងប្អូនចុចលើ link ហ្នឹងមកបាទពេលដែលបងប្អូនចុចនៅលើ link ហ្នឹងទៅបាទគឺវាអញ្ចឹងបងប្អូនអ្នកឃើញ start ខាងក្រោមនេះណាបងប្អូនចុច start នៅខាងក្រោមនេះសិនណាបាទបងប្អូនចុច start នៅត្រង់កន្លែងហ្នឹងទៅគឺវានឹងបាត់ start ហ្នឹងហើយអញ្ចឹងបងប្អូនអាចឆាតទៅកាន់បាទអាចឆាតជាលក្ខណៈជាមួយនឹងក្រុមហ៊ុនបែបហ្នឹងអញ្ចឹងបងប្អូននឹងឃើញឲ្យត្រង់កន្លែងនេះគឺគេកំណត់អូតូតែម្ដងហើយខាងក្រោមនេះគឺជាប៊ូតុងបាទចំនួន5ដែលក្រុមហ៊ុនបានធ្វើការកំណត់បាទចំនួន5អញ្ចឹងត្រង់កន្លែងនេះគឺខ្ញុំនឹងបញ្យល់បងប្អូនបន្តិចសិនបន្តិចទៀតប៉ុន្តែត្រង់កន្លែងនេះក៏ចង់ឲ្យបងប្អូនយល់ដឹងដែរគឺពាក់ព័ន្ធទៅនឹងការណែនាំមិត្តអញ្ចឹងណាបាទអញ្ចឹងនេះក្រុមហ៊ុនប្រាប់ហើយគឺការណែនាំមិត្តបាទម្នាក់បងប្អូនទទួលបាន1000 រៀលហើយ40000 រៀលគឺបងប្អូនអាចដកបានឬក៏លើស40000 រៀលបាទក្រោម40000 រៀលគឺដកមិនតាន់បានប៉ុន្តែមានករណីមួយទៀតដែលយើងអាចដកចាប់ពី20000 រៀលឡើងទៅណាឬក៏$5អូខេឥឡូវខ្ញុំបញ្យល់បងប្អូននៅត្រង់បាទប៊ូតុង5ខាងក្រោមនេះសម្រាប់គណនីនេះគឺបងប្អូនចុចលើនឹងមកបាទបងប្អូននឹងឃើញបាទខាងលើនេះគឺជាឈ្មោះរបស់យើងហើយខាងក្រោមនេះគឺប្រាក់គណនីគោលបាទប្រាក់គណនីគោលត្រង់នេះគឺចំហគឺអត់ទាន់មានទេបាទហើយប្រាក់រង្វាន់បាទជារង្វាន់ពេជ្រអីហ្នឹងគឺអត់ទាន់បង្ហាញទេនៅត្រង់កន្លែងហ្នឹងប៉ុន្តែខាងក្រោមនេះគឺសមាជិករបស់អ្នកមានន័យថាជាសមាជិកដែលគេបានធ្វើការចុះឈ្មោះតាមរយៈ link ណែនាំរបស់យើងអញ្ចឹងណាបាទអញ្ចឹងខ្ញុំបានធ្វើការណែនាំបាន25នាក់បាទ25នាក់ដែលគាត់បានចុះឈ្មោះតាមរយៈ link របស់ខ្ញុំណាបាទអញ្ចឹងបើសិនជាសមាជិករបស់យើងត្រង់កន្លែងនេះមានចំនួន40នាក់គឺបងប្អូនអាចធ្វើការដកប្រាក់បានហើយបាទហើយការដកប្រាក់នេះគឺយើងអាចដកតាមរយៈវិញបានណាបាទបងប្អូនអាចដកតាមរយៈគណនីវិញអូខេបន្តមកទៀតបាទគឺការណែនាំបាទការណែនាំយើងបងប្អូនចុចត្រង់កន្លែងការណែនាំនឹងមក
បាទអញ្ចឹងត្រង់កន្លែងការណែនាំនេះបាទខាងលើនេះគឺជា link ដែលបងប្អូនអាចយកទៅណែនាំគេបានអញ្ចឹងបងប្អូនគ្រាន់តែចុចនៅលើនឹងឲ្យជាប់មកបាទគឺវានឹង copy ឲ្យបងប្អូនដោយស្វ័យប្រវត្តិអញ្ចឹងបងប្អូនអាចយកទៅណែនាំមិត្តភ័ក្តិផ្សេងតាមរយៈ Messenger Telegram Facebook ឬក៏ Instagram ឬក៏បាទកម្មវិធីណាមួយដែលបងប្អូនអាចណែនាំគេបានអញ្ចឹងណាអញ្ចឹងបងប្អូនទៅចងចាំបាទការណែនាំម្នាក់បងប្អូនទទួលបាន1000រៀលហើយនេះគឺជាចំនួនអ្នកដែលគេបានចុះឈ្មោះតាមរយៈ link របស់យើងបាទហើយត្រង់នេះគឺ40000រៀលគឺយើងអាចធ្វើការដកបានហើយបើសិនជាបងប្អូនចង់ដកគឺបងប្អូនចុចត្រង់កន្លែង withdraw មកបាទអញ្ចឹងត្រង់កន្លែង withdraw នេះបាទគឺបងប្អូនអាចចុចនៅត្រង់កន្លែងនេះមួយទៀតគេឲ្យយើងបាទចុចនៅត្រង់កន្លែងហ្នឹងណាបាទដែលយើងអាចធ្វើការសំទោសបាទគឺខ្ញុំមើលបន្តិចសិនបាទអូខេនៅត្រង់កន្លែងនេះចាំដល់ពេលខ្ញុំមានលុយគ្រប់គឺខ្ញុំនឹងបង្ហាញបងប្អូនពីរបៀបក្នុងការដកបាទដោយសារតែឥឡូវនេះគឺខ្ញុំអត់ទាន់ចង់បង្ហាញនៅត្រង់កន្លែងហ្នឹងទេព្រោះថាលុយក៏អត់ទាន់គ្រប់អញ្ចឹងអត់ទាន់ចង់បង្ហាញបងប្អូនត្រង់ចំណុចហ្នឹងទេអញ្ចឹងអធិស្ឋានផងដែលខ្ញុំនិយាយពីខាងលើមកថាចង់បង្ហាញបងប្អូនអញ្ចឹងចាំដល់ពេលមានលុយគ្រប់ត្រង់នេះគឺខ្ញុំនឹងធ្វើការបង្ហាញជូនបងប្អូនបាទហើយបន្តមកទៀតបាទឥឡូវមិញពាក់ព័ន្ធទៅនឹងការណែនាំហើយឥឡូវពាក់ព័ន្ធទៅនឹងទំនិញអ្នកកំងត្រង់នេះគឺបងប្អូនអាចចុចនៅត្រង់ហ្នឹងដើម្បីមើលតើទំនិញណាខ្លះដែលបងប្អូនចង់ធ្វើការកំងអញ្ចឹងណាបាទអញ្ចឹងនៅត្រង់កន្លែងនេះគឺបាទគឺអត់ទាន់មានអីទេបាទដោយសារតែយើងមិនទាន់ធ្វើការទិញនៅទំនិញណាមួយអញ្ចឹងទៅបាទបន្តមកបងប្អូនអាចមើលប៊ូតុងទី4មានន័យថាបងប្អូនអាចមើលទំនិញនៅក្នុងបាទហាងរបស់គេណាបាទបងប្អូនអាចចូលទៅមើលបានអញ្ចឹងដើម្បីចូលនេះបងប្អូនចុចត្រង់កន្លែងនេះ join channel នេះបាទបងប្អូនចុចនៅត្រង់កន្លែងហ្នឹងមកបាទអញ្ចឹងនេះគឺមានទំនិញជាច្រើននៅក្នុងបាទនៅក្នុង store របស់គេឬក៏នៅក្នុងហាងរបស់គេណាបាទបងប្អូនអាចមើលទៅទំនិញណាដែលបងប្អូនអាចគិតថាត្រូវចិត្តអាចចង់ទិញបាទបងប្អូនអាចរើសយកទំនិញណាមួយដែលបងប្អូនចង់ធ្វើការទិញហើយទំនិញទាំងអស់នេះគឺលក់មានការបញ្ចុះតម្លៃខ្លះដែរបាទបងប្អូនអាចទំនាក់ទំនងតាមរយៈលេខទូរស័ព្ទដែលគេដាក់នៅខាងក្រោមនឹងក៏បានឬក៏បងប្អូនអាចធ្វើការតាក់ទងទៅកាន់ក្រុមហ៊ុនឬក៏ឆាតផ្ទាល់នៅក្នុង Telegram របស់គេក៏បានដែរបាទនេះគឺកន្លែងដែលបងប្អូនអាចធ្វើការទំនាក់ទំនងទៅកាន់ក្រុមហ៊ុនបានបាទហើយបន្ទាប់មកគឺនៅត្រង់កន្លែងប៊ូតុងទី5ដែលជាប៊ូតុងមួយសំខាន់បាទនៅពេលដែលបងប្អូនចុចទៅបាទគឺវានឹងចេញចំនួនផ្ទាំង3មកឲ្យយើងបាទទី1ទី2ទី3អញ្ចឹងមានប្រភេទ account 3ទី1គេហៅថាប្រភេទ account ធម្មតា account ធម្មតានេះគឺបើសិនជាបងប្អូនចង់ធ្វើការដកបាទដកទឹកប្រាក់ណាឧទាហរណ៍ថាបងប្អូនមានលុយ$10ឬក៏40000រៀលបងប្អូនចង់ធ្វើការដកអញ្ចឹងគឺត្រង់កន្លែងនេះគេប្រាប់ថាអាចដកប្រាក់បាន50%ភ្លាមពីអាទិត្យក្រោយគឺ50%ទៀតគឺនឹងវាគឺចូលទៅកាន់គណនីរបស់យើងអញ្ចឹងមានន័យថាលុយនេះគឺចូលពាក់កណ្ដាលភ្លាមហើយ2សប្តាហ៍ទៀតបានចូលពាក់កណ្ដាលទៀតមានន័យថា20000រៀលធ្លាក់ចូលគណនីរបស់យើងភ្លាមហើយ20000រៀលទៀតគឺ2សប្តាហ៍ក្រោយទៀតបានធ្លាក់អាហ្នឹងគឺសម្រាប់ account ធម្មតាបាទ account ធម្មតាគឺក្រុមហ៊ុនមានគោលការណ៍បែបហ្នឹងចំណែកឯការទិញទំនិញវិញគឺតម្លៃដដែលមានន័យថាតម្លៃដែលក្រុមហ៊ុនធ្វើការដាក់លក់ឬក៏ហាងដែលធ្វើការដាក់លក់នៅក្នុងហាងរបស់គេហ្នឹងតម្លៃប៉ុណ្ណាគឺនៅតែប៉ុណ្ណឹងបាទអត់មានការបញ្ចុះតម្លៃទេចំណែកឯ account មាសបាទប្រភេទ account មាសគឺបងប្អូនត្រូវធ្វើការបង់ទឹកប្រាក់បាទចំនួន$7ទៅកាន់ក្រុមហ៊ុនបាទទៅកាន់ក្រុមហ៊ុននៅត្រង់កន្លែងហ្នឹងព្រោះជាគោលការណ៍របស់ក្រុមហ៊ុនអញ្ចឹងបើសិនជាបងប្អូនចង់ខ្លាយទៅជាប្រភេទ account មាសបងប្អូនអាចនេះឆាតទៅទិញបាទទៅទិញប្រភេទ account មាសបាទបងប្អូនអាចឆាតទៅកាន់ក្រុមហ៊ុនទៅនេះគឺគេដាក់ប៊ូតុងមួយសម្រាប់ឲ្យបងប្អូនធ្វើការឆាតហើយសម្រាប់ការដកប្រាក់វិញបើសិនជាបងប្អូនមានលុយចាប់ពី$10ទៅដែលបងប្អូនអាចរកបានគឺនេះបងប្អូនអាចដកលុយបានគឺ 75% គឺបងប្អូននឹងទទួលបានភ្លាម
ហើយ 25% ទៀតគឺមួយសប្តាហ៍ក្រោយបាទ 25% ទៀតគឺមួយសប្តាហ៍ក្រោយអញ្ចឹងឧទាហរណ៍ថាបងប្អូនមាន$10គឺបងប្អូនទទួលបាន$7កន្លះបាទហើយ$2កន្លះទៀតគឺមួយសប្តាហ៍ក្រោយទៀតបានលុយហ្នឹងធ្លាក់ចូលគណនីរបស់យើងចំណែកឯការទិញតំណែងវិញគឺបាទគឺមានការបញ្ចុះតម្លៃ 5% អញ្ចឹងមានន័យថាតម្លៃនៅក្នុងហាងគេលក់$10គឺគេបញ្ចុះ 5% ដែរអញ្ចឹងណាជូនបងប្អូនអញ្ចឹងសម្រាប់អតិថិជនដែលប្រភេទ account មាសគឺគេបញ្ចុះតម្លៃឲ្យបងប្អូនបាទសម្រាប់ឯ account ពេជ្រវិញបាទ account ពេជ្រគឺបងប្អូនត្រូវចំណាយទឹកប្រាក់រហូតដល់ទៅ$15ឯណោះបាទ$15ប៉ុន្តែគឺបងប្អូនអាចដកបានភ្លាមហើយមិនរងចាំទេបាទគឺដកភ្លាមបានភ្លាមតែម្ដងគឺអត់មានពីរដំណាក់កាលដូច account ធម្មតាហើយនិង account មាសទេអញ្ចឹងត្រង់កន្លែងនេះគឺបើសិនជាបងប្អូនរកបានត្រឹមតែ$5ឬក៏20000ក៏បងប្អូនអាចដកបានដែរបាទខ្ញុំឆាតសួរក្រុមហ៊ុនរួចហើយគឺក្រុមហ៊ុនគាត់ឆ្លើយប្រាប់ថាអញ្ចឹងត្រង់នេះគឺ20000ក៏បងប្អូនអាចដកបានដែរនិយាយរួមចាប់ពី20000ឡើងទៅបងប្អូនអាចដកបានហើយសម្រាប់ account ពេជ្របាទ account ពេជ្រអូខេអញ្ចឹងខ្ញុំគិតថាចំណុចនេះគឺបងប្អូនអាចយល់បានបាទអាចយល់បានហើយបងប្អូនអាចឆាតសួរទៅកាន់ក្រុមហ៊ុនបន្ថែមទៀតទៅបើដើម្បីឲ្យដឹងព័ត៌មានបន្ថែមអីចឹងណាព្រោះខ្ញុំបានឆាតសួរទៅកាន់ក្រុមហ៊ុនច្រើនដែរបាទត្រង់ចំណុចទាំងអស់ហ្នឹងអញ្ចឹងខ្ញុំគិតថាការរកលុយជាមួយនឹងកម្មវិធីនេះគឺអាចចាត់ទុកថាល្អក៏បានបាទព្រោះយើងណែនាំបាទបើសិនជាបងប្អូនបកកែណែនាំគឺអាចរកលុយបានច្រើនមែនទែនបាទអាចរកលុយបានច្រើនរហូតដល់50-60រៀលឬក៏100ក៏ថាបានដែរឲ្យតែយើងបកកែណែនាំហើយលក្ខណៈនៃការរកលុយគឺស្រួលគ្រាន់តែផ្ញើ link ទៅកាន់គេចុចលើ link របស់យើងគឺយើងទទួលបានទឹកប្រាក់តែម្ដងបាទគឺស្មើនឹងទឹកប្រាក់បាទ1000រៀលឯណោះអញ្ចឹងគឺច្រើនអូខេអញ្ចឹងខ្ញុំមានតែប៉ុណ្្នឹងទេនៅក្នុងវីដេអូនេះហើយយើងនឹងជួបគ្នានៅវីដេអូក្រោយបន្តទៀតបាទបាយបាយ